សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាចង់ដឹងយូរហើយនាយពេកមីចែករំលែកចំណេះដឹងដ៏ល្អបំផុតមួយហើយអស់លុយតិចទៀតតាក់ទងជាមួយនឹងការឆ្លោះហើយនឹងគ្រិចបាទប្រិយមិត្តរបស់យើងលោកពិតជាបានដឹងហើយនាយតេនាយពេកមីតែងតែបាទបង្ហាញនៅចំណេះដឹងល្អល្អបាទបន្ទាប់ពីលោកធ្វើបានជោគជ័យលោកតែងតែធ្វើការបាទបង្ហោះជាវីដេអូចែកជូនប្រិយមិត្តលោកអ្នកស្ដាប់លោកធ្វើការទស្សនានិងយកចំណេះដឹងនេះទៅអនុវត្តផ្ទាល់ខ្លួនតែម្ដងបាទហើយតារាកំប្លែងរូបនេះបាទលោកគឺជាតារាកំប្លែងល្បីប្រចាំស្ថានីយ៍ទូរទស្សន៍ CTN ហើយក៏ជាតារាចម្រៀងប្រចាំផលិតកម្មថោនផងដែរបាទដូច្នេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពី Channel ខ្ញុំបាទបាទនៅប៉ុន្មានម៉ោងមុននេះនាថ្ងៃទី30ខែមីនាឆ្នាំ2019តារាកំប្លែងរូបនេះបានចេញវីដេអូមួយចែករំលែកនៅចំណេះដឹងតាក់ទងជាមួយនឹងការឆ្លោះគ្រីយ៉ាងមានប្រសិទ្ធភាពដែលនាយពេកមីទទួលបានការណែនាំពីគ្រូពេទ្យផ្ទាល់តែម្ដងដោយវីដេអូមួយនេះមានសភាពងាយស្រួលបំផុតដែលមានអ្នកមួយចំនួនបាទមិនទាន់ដឹងជាពិសេសបាទអស់លុយតិចបំផុតថែមទៀតផងដូចនេះដើម្បីឲ្យប្រិយមិត្តជ្រាបកាន់តែច្បាស់បាទសូមអញ្ជើញបាទមកស្ដាប់ការបកស្រាយរបស់នាយពេកមីទាំងអស់គ្នាសូមអរគុណបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទសូមចែករំលែកនៅវីដេអូនេះទាក់ទងទៅនឹងខ្ញុំបាទនេះគឺថាឥឡូវនេះកំពុងតែក្រិតជង្គង់ហាមជង្គង់ដោយសារខ្ញុំលេងបាល់ព្រោះខ្ញុំចូលចិត្តលេងកីឡាខ្ញុំគឺជាខ្សែប្រយុទ្ធមិនបំរើរបស់ក្រុមពែមីបាទគឺប្រយុទ្ធមិនបំរើដាច់ខាតបានបាល់គឺឈ្ងោកអោសសុខខ្លួនឯងទៅបោះគេទេហើយនេះគ្រឿងនោះខ្សែប្រយុទ្ធឯងបាទប្រយុទ្ធផងបំរើផងគឺថាការពារផងយើងរត់វល់ពេញតារាងតែម្ដងបាទគឺដូចយើងចាប់កដោតអាធុងបាទហើយសារីបារ៉ាខ្ញុំបានឆ្លោះគង់បាទក្រិតជង្គង់បងអូនក្រិតជង្គង់បាទបងយកទៅមកឆ្លងវិញបងអូនបាទខ្ញុំបាទទៅឆ្លងមិញទេបាទខ្ញុំបានទទួលដល់បងមានពីពេទ្យប្រាប់ថាបងប្អូនជាទូទៅដែលបងប្អូនឆ្លងជង្គង់កិច្ចជង្គង់លុបឲ្យតែក្តៅហូរជូរច្បាច់វាមិនជាវិធីល្អទេបងប្អូនពេទ្យបានប្រាប់ថាឲ្យយើងស្អំតកបាទមានតែតកមួយគត់ដែលមានប្រសិទ្ធភាពខ្ពស់បំផុតបាត់ការជិះចាប់ឈឺមកអាចជាតម្រងក៏ស្អំដែរបាទទូទៅនេះទៅពេទ្យបន្តែដំណាក់កាលដំបូងបងប្អូនខ្ញុំរៀបប្រេងកាឡាឬក្តៅបាទគឺស្អំតកណាទីជាកាយរំលែកទៅអស់គ្នាជួយសាក់នេះបាទគឺចាស់ស្អំតកបងប្អូនបាទនេះគឺប្រាប់ថាស្អំតកបើយើងអត់មានថង់យើងទៅនិយាយដាក់នេះបងប្អូនដាក់កងនេះមកបាទបើយើងដាក់ស្អំតកបងប្អូនណាស្អំតកហើយយើងពាក់សនុនេះបាទបាទអញ្ចឹងស្អំតកគឺវិធីសាស្ត្រល្អបំផុតបាទអញ្ចឹងសូមចែករំលែកវីដេអូនេះផងបាទសូមអរគុណច្រើន